ស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាជាតិក្នុងនោះគ្រូបង្គោលនៃក្រុមវិសាខាបានចាត់ទុកជាជំនះដ៏ត្រចះត្រចង់ទៅលើក្រុមម្ចាស់ផ្ទះ Bali United 5-2 ជាសញ្ញាណបង្ហាញថាបាល់ទាត់កម្ពុជាកំពុងដើរទៅមុខបន្ទាប់ពីបញ្ចប់ការប្រកួតពានរង្វាន់ AFC Cup 2022លោកមិះចន្ទៈគ្រូបង្វឹកក្រុមវិសាខាបានសម្ដែងការសប្បាយចិត្តនិងមានមោទនភាពជាខ្លាំងចំពោះការដណ្ដើមបានជ័យជម្នះផ្ទួនផ្ទួនក្នុងយុទ្ធនាការប្រកួតពានរង្វាន់ AFC Cup 2022ប្រចាំពូជីពិសេសការលុតក្រុមម្ចាស់ផ្ទះ Bali United 5-2ដោយលោកបានចាត់ទុកជ័យជម្នះដ៏ត្រចះត្រចង់នេះគឺជាសញ្ញាណវិជ្ជមានមួយបង្ហាញថាវិស័យកីឡាបាល់ទាត់កម្ពុជាកំពុងដើរទៅមុខថ្លែងក្នុងសន្និសីទក្រោយបញ្ចប់ការប្រកួតលោកគ្រូបង្វឹកក្រុមតំណាងកម្ពុជាខាងលើបានបញ្ជាក់ថាអ្វីដែលពួកយើងធ្វើបាននឹងជ័យជម្នះថ្ងៃនេះគឺពួកយើងសប្បាយចិត្តមែនទែនខ្ញុំសូមអរគុណដល់ក្រុមការងារគ្រូនិងកីឡាករទាំងអស់ដែលខិតខំប្រឹងប្រែងរហូតដល់ចប់ការប្រកួតថ្ងៃនេះសរបញ្ជាក់ថាបាល់ទាត់កម្ពុជាកំពុងតែដើរទៅមុខអញ្ចឹងក្នុងនាមវិសាខាខ្ញុំពិតជាសប្បាយចិត្តដែលពួកយើងមិនត្រឹមតែបានបង្ហាញខ្លួនលើឆាកអន្តរជាតិតែបានធ្វើឲ្យគេស្គាល់ថាបាល់ទាត់យើងកំពុងឈ្ពោះទៅមុខជំវិញការយកឈ្នះក្រុមជើងឯកលីគកំពូលឥណ្ឌូនេស៊ីនេះលោកមាសចន្ទាបានបង្ហាប់ថាដោយសារការពង្រឹងសតិអារម្មណ៍កូនក្រុមបានល្អលោកថាខ្ញុំបានចាប់ផ្ដើមធ្វើអារម្មណ៍ពួកគាត់ខ្លាំងគឺពង្រឹងស្មារតីរបស់ពួកគាត់ខ្លាំងមិនឲ្យមានអ្វីប្រែប្រួលមិនឲ្យមានការប្រយ័ត្ននៃការលេងទេព្រោះគេពីមួយប្រកួតទៅមួយប្រកួតគេកាន់តែខ្លាំងទៅខ្លាំងទៅអញ្ចឹងខ្ញុំចង់បង្ហាញលើឆាកអន្តរជាតិយើងលេងកាន់តែខ្លាំងយើងត្រូវការហ្វឹកហាត់កាន់តែខ្លាំងដែរគួរដឹងថាបច្ចុប្បន្នក្រុមវិសាខាកំពុងឈរនៅកំពូលតារាងពូលជីនិងមាន6ពិន្ទុពេញបន្ទាប់ពីឈ្នះ2ប្រកួតផ្ទួនផ្ទួនគណៈការប្រកួតដំបូងបានយកឈ្នះក្រុមមកពីហ្វីលីពីន Kaya FC 2-1យ៉ាងណាក្តីក្រុមវិសាខានៅសល់មួយប្រកួតទៀតដោយត្រូវជួបក្រុម Kedada Royal Amen របស់ម៉ាឡេស៊ីនាថ្ងៃទី30ខែមិថុនាខាងមុខហើយការប្រកួតនេះវិសាខាត្រូវការត្រឹមតែស្មើប៉ុណ្ណោះដើម្បីបំបីកំណត់ត្រាប្រវត្តិសាស្ត្រជាក្លឹបបាល់ទាត់កម្ពុជាដំបូងដែលបានឆ្លងដល់វគ្គចែកពូលនៃពានរង្វាន់កម្រិតទី2ប្រចាំទ្វីបអាស៊ីនេះ